សស្ដាយបងប្អូនថ្ងៃនេះមកមើលជាមួយនឹងមេកអាប់របស់ខ្ញុំមួយទៀតហើយហើយដំបូងឡើយគឺខ្ញុំប្រើជាមួយនឹងសាន់ស្ក្រ ீன் របស់ Dr. Rose សាន់ស្ក្រ ீன் របស់ Dr. Rose វាមានសារធាតុ tone up នៅក្នុងនឹងហើយពេលដែលយើងប្រើទៅគឺវាធ្វើឲ្យស្បែករបស់យើងមានអារម្មណ៍ថាភ្លឺរលោងហើយមានសំឡើមទៀតសម្រាប់បងប្អូនអ្នកដែលកំពុងតែជួបជាមួយនឹងបញ្ហាមុខវាស្ងួតហើយពេលដែលយើងប្រើសាន់ស្ក្រ ீன் មិនស្រួលអាចមានការរោឬមួយក៏អីបងប្អូនអាចសាកប្រើជាមួយប្រភេទសាន់ស្ក្រ ீன் របស់ Dr. Rose នេះបាន នេះជាមជ្ឈមៀងដែលខ្ញុំប្រើហើយនឹងអត់បានប្រើគ្រាន់តែមើលក៏ដឹងថាវាមានសាធាតថូនអាប់ខ្លាំងមែនតេនហើយគ្រាន់តែយើងផ្លែនចូលស្បែកព្រះមកស្បែករបស់យើងគឺឡើងកាឡូស្គីនខ្លាំងហ្មងខ្ញុំនិយាយមែនខ្ញុំចូលចិត្តប្រើជាមួយនឹងសានស្គីនមូតទៅរបស់មែនតេមិនថាយើងប្រើធម្មតាក៏ដោយឬមួយក៏យើងប្រើពេលដែលយើងមេកអាប់ក៏ដោយខ្ញុំលៀបលៀបគឺដល់ទាំងតិចតែម្ដងខ្ញុំលៀបទាំងកទៀតដើម្បីឲ្យវាមានការមើលទៅឃើញស្អាតគ្នាបន្ទាប់មកទៀតខ្ញុំធ្វើការប្រើជាមួយនឹងប្រភេទ ប្រភេទប៉ៃស៊ូដែលយើងលាបនៅខាងក្រោមម្សៅត្នោបរបស់យើងណាហើយញុំជ្រើសយកផ្កាស្វាយជាមួយនឹង ពណ៌ខៀវសម្រាប់ពណ៌ស្វាយគឺវាជួយបិទបាំងកលែងប៉ារ៉ាវិនស្នាមរបស់យើងដែលមានផ្ទៃមុខហៀងក្រហមណាហើយបาะសម្រាប់ពណ៌ខៀវវិញគឺជួយសម្រាប់អ្នកដែលមានស្បែកពណ៌ហៀងលឿងអញ្ចឹងខ្ញុំនឹងក្រាលទាំង2000ហ្នឹងឲ្យបងប្អូនយើងមើលហើយដូចបងប្អូនបានឃើញអញ្ចឹងគឺយើងត្រូវធ្វើការក្រាលវានៅលើស្បែកហើយប៉លែនវាឲ្យបានសប់ណា மே កអាប់សំខាន់បំផុតគឺការលាបម្សៅត្នប់ស្ដាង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 នៅច្រានជន់ហ្នឹងហីពួកដែលស្អាតតែ மே កអាប់យើងមិន ប្រើតាមម៉ង់ទិកគឺយើងលុបមុខចេញទៅគឺយើងមេកអាប់ពេញមួយថ្ងៃហ្មងគឺការពារកុំអោយមេកអាប់របស់យើងគឺវាវាបែកចេញមកគឺអត់ស្អាតយើងធ្វើបែបនេះពេលដែលវាបែកចេញមកក៏វាបែកម្ដងម្ចាន់ម្ដងម្ចាន់ម្ដងម្ចាន់អញ្ចឹងគឺមេកអាប់របស់យើងនៅតែ Smooth ហើយជាប់បានយូរទៀតអញ្ចឹងណាបងប្អូនត្រូវព្យាយាមលាបវាឲ្យបានសប់ល្អមែនតើនិយាយទៅខ្ញុំលាបវាឡើងស្មើដៃឲ្យលាបស្រាលស្រាលស្រាលកុំអោយមានអារម្មណ៍ថាស្បែករបស់យើងវានៅហត់អញ្ចឹងណាដូចបង បានមិនឃើញទេបន្ទាប់ពីខ្ញុំធ្វើការលាបស្មៅហើយខ្ញុំចាប់ផ្ដើមធ្វើការលាយម្សៅត្នោបដើម្បីឲ្យវាត្រូវជាមួយនឹងពណ៌ស្បែករបស់ខ្ញុំព្រោះបើសិនជាយើងលាបវាហ្មងវាអាចនឹងសអខ្លាំងពេកឬមួយក៏វាអាចនឹងខ្មៅខ្លាំងពេកអីចឹងទៅអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការលាយពណ៌ដែលវាត្រូវជាមួយនឹងស្បែករបស់ខ្ញុំអញ្ចឹងណា បន្តពីលៀបបែបនេះរួចហើយខ្ញុំធ្វើការបៀកវាស្ដាងស្ដាងស្ដាងទៅលើផ្ទៃមុខរបស់ខ្ញុំហើយបានយើងចាប់ផ្ដើមធ្វើការយកពងមកតបបងប្អូនអត់គួរតែលៀបវាຕົកចោលទេព្រោះបើសិនជាវាស្ងួតវាកកគឺប្រហែលនៅក្នុងការ plan ចូលទៅក្នុងស្បែកមែនទែនយើងបៀកវាប្រដៅគឺយើងធ្វើការលៀបវាប្រដៅចឹងទៅដើម្បីឲ្យវា ជ្រាបចូលទៅក្នុងស្បែកមុខរបស់យើងបាន स्मूथ ល្អអញ្ចឹងណាហើយខ្ញុំចូលចិត្តធ្វើការបៀកវាបែបនេះមែនតើព្រោះដោយសារតើពេលដែលយើងផាត់ចូលទៅគឺមុខរបស់យើងឃើញស្រាលស្ដើងស្បែកមុខរបស់យើងវាមានអារម្មណ៍ដល់ថាវាក្រាស់វាធ្ងន់ខ្លាំងពេកអញ្ចឹងណាពេលដែលតបម្សៅបងប្អូនត្រូវធ្វើការតបដោយដៃថើថើបំផត់បន្ទាប់ពីខ្ញុំធ្វើការតបម្សៅរួចហើយខ្ញុំធ្វើការយកម្សៅត្នោបហ្នឹងនិយាយទៅយើងយកអេដេសលវាដូចคอนស៊ូលអញ្ចឹងណាយកទៅ បិទបាំងប៉រវេនដែលយើងមានស្នាមមាន slot អញ្ចឹងណាហើយដូចខ្ញុំនេះគឺខ្ញុំធ្វើការបិទបាំងនៅប៉រវេនខុំផ្នែកជាមួយនឹងប៉រវេនកឡៃនៃខ្ញុំចង់ contour ឲ្យវាឲ្យមើលទៅឃើញថាវាភ្លឺអញ្ចឹងណា ដូចបងប្អូនមានអារម្មណ៍ថាមុខយើងស្លောက်ឬមួយកបាក់កន្លែងណាបងប្អូនអាចយកជាប្រភេទអានេះយើងហៅថា concealer ហ្មងទៅដាក់វាឲ្យខ្ញុំធ្វើការយកជក់ blend វាឲ្យដៃស្រាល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 បំផុតតាមដែលអាចធ្វើទៅបានណាតាមពិតនៅមុខរបស់ខ្ញុំគឺមានក 𝐞 ចោចធំមួយទៀតប៉ុន្តែតែសាតែខ្ញុំរៀងមកញប់ចឹងទៅខ្ញុំមើលអត់សាច់ច្បាស់ហ่าបងប្អូនអញ្ចឹងគឺខ្ញុំត្រូវការយកក 𝐞 ចោចតូចមួយដើម្បីមកមើលដើម្បីឲ្យ blend ឲ្យវាចូលបានល្អបន្តមកទៀតខ្ញុំធ្វើការយក concealer cell ហើយខ្មៅជាងគេហ្នឹងគឺលេខ5ហ្នឹងយកមកធ្វើការ contour ទៅលើចមោះ contour ទៅលើប៉រវេនកន្លែងណាដែលខ្ញុំចង់ឲ្យវាមើលទៅឃើញសមោលឲ្យវាឃើញផោចអញ្ចឹងណាហើយដូចបងប្អូនបានឃើញចឹងខ្ញុំ contour ប៉រវេនឆ្អឹងថ្ពាល់ជាមួយនឹងកន្លែងថ្គាម សម្ញាប់កលែងណាត់ដែលខ្ញុំគិតថាវាមើលទៅឃើញធំឬមួយក៏អីអញ្ចឹងគឺខ្ញុំចាប់បានធ្វើការកន្ធួរឲ្យហើយខ្ញុំយកប៉ុងមកតបវាស្រាស្រាហីកលែងប៉ុងហ្នឹងគឺកុំឲ្យមានប្រឡាក់ជាមួយនឹងម្សៅត្នោបឬមួយក៏អីហើយបើប៉ប្រវេនកលែងឆ្អឹងធ្ងៀមវិញគឺខ្ញុំធ្វើការកន្ធួរបែបនេះយើងកន្ធួរធម្មជាតិឲ្យវាចូលទៅ Smooth កុំឲ្យវាមានអារម្មណ៍ថាវាឃើញឆ្នូតឆ្នូតឬមួយក៏វាដាច់កងកងអីអញ្ចឹងណា តាំងពីខ្ញុំចេះ make up មកខ្ញុំមានអារម្មណ៍ថា make up គឺ hot ណាស់មកខ្ញុំនិយាយមែន ក៏អ្នកណានិយាយថា make up ឬមួយក៏តបតែងខ្លួនស្រួលគឺអត់ស្រួលទេនិយាយទៅច្នៃពេលយូរឲ្យមានការចិត្តចំខ្លាំងមែនទេខ្ញុំមិនមែនជាអ្នកអាជីពអីទេបងប្អូនខ្ញុំរៀន make up នេះគឺខ្ញុំរៀនសម្រាប់តែខ្លួនឯងទេបន្ទាប់ពីខ្ញុំធ្វើការ contour ឲ្យខ្ញុំចាប់ប្រាំយកមកសៅហើយមកតបតិចតិចនៅលើប៉ារ៉ាវែនកន្លែងណាដែលខ្ញុំគិតថាខ្ញុំបែកញើអញ្ចឹងណាដើម្បីឲ្យវាមើលទៅឃើញ smooth ហើយយើងអត់មានប្របោចទេគឺយើងយកមកដាក់តបតិចតិចអញ្ចឹងណាហើយអានេះខ្ញុំយក ប្រភេទកន្ទួញជាប្រភេទផ្សោហុយយកមកកន្ទួតាមបរិវេណនៃខ្ញុំកន្ទួមិននឹងឯង យើតលីបងប្អូនបានឃើញខ្ញុំកន្តួលតាមរឹមមុខរបស់ខ្ញុំកាលណាដែលខ្ញុំគិតថាវាហៀងធំឬមួយក៏អីចឹងទៅហើយនេះគឺខ្មៅដៃគូចិញ្ចើមខ្ញុំគូចិញ្ចើមនេះខ្ញុំគូព្រោះជាប្រភេទខ្មៅដៃហ្នឹងគឺចាប់យកតម្រងតិចតិចទេព្រោះដោយសារតែចិញ្ចើមរបស់ខ្ញុំហ្នឹងគឺសាក់រួយហើយគ្រាន់តែថាវាមើលទៅវាស្រាលខ្ញុំប្រើខ្ញុំច្រើនឆ្នាំហើយអញ្ចឹងវាស្រាលវាស្ដើងអញ្ចឹងបន្ទាប់ពីយើងធ្វើការគូសហើយយើងយកជក់មកបបោបពោោះវាដើម្បីឲ្យវាមើលទៅឃើញស្អាតនិងសព្វស្អាតស្អាត តែខ្ញុំធ្វើការយកម្សៅត្នប់ហ្នឹងយកម្សៅត្នប់ម្សៅហុយហ្នឹងខ្ញុំមកធ្វើការខនទូលនៅប៉ារវេនចមោះហើយមកដល់ប៉ារវេន color ភ្នែកខ្ញុំនឹង make up តែមកចំហៀងសិននេះដើម្បីឲ្យបងប្អូនរបស់យើងមើលខ្ញុំប្រើពណ៌របៀបជាពណ៌ហៀងអឺ កំមើលថ្នោតប៉ុន្តែនេះវាថ្នោតបែបរៀងស្រាលទេខ្ញុំក្រាលវាមកជាន់នៅដបងគេខ្ញុំធ្វើការបោះពេញតបក់ផ្នែករបស់ខ្ញុំហើយខ្ញុំធ្វើការបោះនៅខាងក្រោមដែរហើយដូចបងប្អូនបានឃើញអញ្ចឹងគឺខ្ញុំបោះកតុយផ្នែកវាឡើងលើបន្តិចដើម្បីឲ្យឃើញផ្នែករបស់ខ្ញុំហ្នឹងរៀងមូលៗអញ្ចឹងណាបន្តិចខ្ញុំយកពណ៌ចោះពីពណ៌រៀងថ្នោតស្រាលឡើងបន្តិចមកយកអាថ្នោតទាំងដុតមើលទៅវារៀងកំមើលបន្តិចគ្រាន់តែថាវាមិនសូវកំមើលខ្លាំងទេដូចបងប្អូនបានឃើញខ្ញុំគ្រាន់តែឃើញដាក់ពណ៌មក អារម្មណ៍ថាផ្លែកហ្មងហើយនេះខ្ញុំផាត់អឺពោះហៀងសាច់នៅពីមុខដើម្បីឲ្យឃើញដូចយើងមាន EQ សាល់អញ្ចឹងណាហើយបន្ទាប់ពីនឹងមកខ្ញុំយកអាជក់មុខហៀងទូចអាជក់យើងគូចៅហ្មងហ្នឹងយកមកធ្វើការកុសខ្មៅអឺយកថ្នក់ EQ យើងពីមុខបន្តិចនិយាយទៅដោយសារតែភ្នែករបស់ខ្ញុំណាស់អាសាច់ EQ ហ្នឹងគឺវាទូចខ្លាំងមែនតើអញ្ចឹងមើលអត់សូវឃើញទេខ្ញុំត្រូវថែមថយអាកន្លែង EQ ហ្នឹងច្រើនមែនតើពួកដាក់មិនស្រួលភ្នែករបស់ខ្ញុំគឺឃើញស្លោកតែម្ដងវាមិនមែនគឺ យើងមានអាសាច់ EQ នឹងទេអញ្ចឹងណានិយាយទៅខ្ញុំត្រូវមើកោចមើអីច្រើនដោះមែនតើនៅពពាន់ជាមួយនឹង EQ របស់បងប្អូនមានអារម្មណ៍មិនដែរអានេះគឺខ្ញុំផាត់រួយហើយខ្ញុំយកពណ៌ហៀងកំមៅអាថ្នោតកំមៅនឹងយកមកប្របោសតាមរឹមភ្នែករបស់ខ្ញុំម្ដងទៀតដើម្បីឲ្យឃើញភ្នែករបស់ខ្ញុំវិរៀងលះជឹងមុនអញ្ចឹងណាហើយខ្ញុំយកបលិញ អ uh, bon bon uh, ើហៀងពណ៌សាច់បលិងពណ៌សាច់យកមកដាក់នៅខាងមុខបន្តិចអាប់លិងពណ៌សាច់ហ្នឹងបងប្អូនក៏មកដាក់ច្រើនទៅយើងដាក់តែបន្តិចបានណាព្រោះបើដាក់មិនស្រួលវាមើលទៅខ្ញដូចអឺនេះអញ្ចឹងລະវាថាដូចអាចភ្នែកអញ្ចឹងអញ្ចឹងយើងរៀងប្រយ័ត្នកន្លែងហ្នឹងបន្តិច មុខអាប់បើសិនជាអាចបងប្អូនត្រូវប្រើដៃឲ្យស្អាលស្អាលនិយាយទៅគឺប្លែកខ្លាំងមែនតើម្ចំៀងដែលផាត់ហើយនិងម្ចំៀងដែលអត់បានផាត់ហ្នឹងថ្ងៃនេះគឺខ្ញុំអត់មានដាក់ហូមភ្នែកឬមួយក៏អីទេខ្ញុំគ្រាន់តែលាបマスカラធម្មតាជាងទៅយើងគូស eyeliner ក៏ខ្ញុំគូសតែកន្ទុយបន្តិចទេព្រោះដោយសារតែភ្នែករបស់ខ្ញុំบ่គូសលាបតាមមកដល់ខាងក្នុងហ្មងមើលទៅឃើញវិញចំណាស់ខ្លាំងអញ្ចឹងគឺខ្ញុំគូសតែកន្ទុយ manipic ទេលាបថាយើងរៀងលួចលួចបន្តិចបន្តិចអញ្ចឹងណា បតាមតែខ្ញុំធ្វើការផាត់ផ្ទល់ដោយសារតែខ្ញុំចង់លាយពណ៌ហៀងសាច់ជាមួយនឹងពណ៌បែកទឹកក្រូចបន្តិចហើយនឹងពណ៌ប្រផេះរបៀបថ្នោតមិនមែនប្រផេះច្រឡំយើងយកពណ៌ទឹកក្រូចលាយជាមួយនឹងទឹកក្រូចហ្នឹងទឹកក្រូចយើងបែកទឹកក្រូចណាលាយជាមួយនឹងពណ៌យើងថ្នោតដើម្បីឲ្យឃើញ color ផ្នែករបស់យើងវាស៊ីជាមួយនឹង color ផ្ទល់របស់យើងអញ្ចឹងណា បន្តបន្ទាប់ខ្ញុំធ្វើការយកអាបលិងហ្នឹងយកមកលៀបនៅបរវេណលើខ្តងចំមករបស់ខ្ញុំណាហើយខ្ញុំជាយមបលែនអាកឡាញ់ color ផ្ពណ៌ខ្ញុំឲ្យវាមើលទៅឃើញរាងស្រាលពបដុតខ្លាំងពេកខ្ញុំខ្លាចថាមើលទៅឫអស្សូវស្អាតអីចឹងណាបន្តបន្ទាប់ខ្ញុំធ្វើការយកខ្មៅដៃពណ៌រាងថ្នោតខ្មៅដៃគូរឹមមាត់យកមកគូតាមរឹមមាត់របស់ខ្ញុំដើម្បីឲ្យឃើញមាត់របស់ខ្ញុំរាងផ្លាំស្អាតអីចឹងណាហើយយើងយកជក់តេជក់ដែលលាបក្រែមហ្នឹងយកមកបលែនវាស្ដើងឲ្យវាយទៅឲ្យវាចូលជាមួយនឹង សាច់មាត់របស់យើងអញ្ចឹងណាហើយមកខ្ញុំប្រើក្រែមពណ៌ហៀងសាច់គឺជាមេកអាប់របស់ខ្ញុំគឺចោបហើយព្រោះមិត្តចំងៀងតិចគឺខ្ញុំមេកអាប់ដោយបတ်នេះក៏ឲ្យវាវែងខ្លាំងពេកអញ្ចឹងណាមិនដែលបងប្អូនសម្រាប់មេកអាប់នេះបងប្អូនមានអារម្មណ៍ថាវាមេកអាប់ស្អាតអត់សម្រាប់បងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងប្រភេទ Dr. Rosang Cream បងប្អូនអាចធ្វើការកំងបាននៅកូរ៉េក៏មានលក់នៅខ្មែរក៏មានលក់ដែរអរគុណច្រើនមែនតើសម្រាប់បងប្អូនអ្នកដែលគាត់តាមដានមើលវីដេអូរបស់ខ្ញុំណាជួបខ្ញុំនៅវីដេអូក្រោយទៀត